ខេតោះឆាកបពុក ឆាកបបុកសម្លៀកបំពាក់ការងារ ឆាកបហាដា ឆាកបហាដាធ្វើការងារ ឆាកបចាំង ឆាកបចាំងកន្លែងការងារ ឆេជោអប ឆេជោអបវិស័យឧស្សាហកម្ម ខនសរប ខនសរបវិស័យសំណល់ ខនសលហាដា ខនសលហាដាសាងសង់ នងអប នងអបវិស័យកសិកម្ម អអប អអបវិស័យនេសាទ យូធុងអប យូធុងអបការផលិតចែកចាយ យូនីភុំ យូនីភុំឯកសណ្ឋាន ឋានចង់ហាដា ឋានចង់ហាដាស្អាតសមសួន កាល់គឹមហាដា កាល់គឹមហាដាស្អាតស្អំ ឋានឈូរឺឆាំគឺដា ឋានឈូរឺឆាន់គឺដាបិទលើអាវ ឋានឈូរឺភុលតា ឋានឈូរឺភុលតាចំហលើអាវ ឈីផរឺអ៊ូលីដា ឈីផរឺអ៊ូលីដាបិទរូតអាវ ឈីផរឺនេរីដា ឈីផរឺនេរីដាចំហរូតអាវ នេកថៃឬមេដា នេកថាអ៊ីរឺមេដាពាក់ក្រវ៉ាត់ក នេកថៃឬភុលតា នេកថាអ៊ីរឺភុលតាដោះក្រវ៉ាត់ក ធុកធុកឆាដា ធុកធុកឆាដាទាត់ យេអ៊ីកាអបតា យេអ៊ីកាអបតាគ្មានសុជីវធម៌ យេអ៊ីកាអ៊ីតា យេអ៊ីកាអ៊ីតាមានសុជីវធម៌ ឋានម៉ារឺហាដា ផាន់ម៉ារឺហាដានិយាយមិនគួរសម ឈុនតេតម៉ារឺហាដា ឈុនតេតម៉ារឺហាដានិយាយដោយគោរព ឈុនជុងហាដា ឈុនជុងហាដាគោរព ហេរ៉ូហាដា ថេរ៉ាហាដាអនុគ្រោះ ឈិងឆាន់ហាដា ឈិងឆាន់ហាដាសរសើរ ហាំប៊ូរ៉ូហាដា ហាំប៊ូរ៉ូហាដាក្រអឺតក្រទម មូស៊ីហាដា មូស៊ីហាដាប្រងើយកន្តើយ ភីហេរីឈូដា ភីហារីឈូដាប៉ះពាល់ដល់អ្នកដទៃ ភុលខេហាដា ភូខ្វាហាដាដែលរំខាន ភុលផ្ចន់ហាដា ភូឆាន់ហាដាមិនស្រួល អ៊ីកស៊ុកហាដា អ៊ីកស៊ុកហាដាធ្លាប់ឬក៏ស៊ាំ ស៊ាំណាគ្នាយើងមួយចំនួនអានអានេះសាំនេះមិនសាំទេស៊ាំន័យថាយើងធ្វើអីមួយវាស៊ាំណាន័យថាយើងស្នឹកយើងអីទៅធ្វើអីមួយស្នឹកឬក៏ស៊ាំឬក៏អាកន្លែងមួយទៀតធ្លាប់អីចឹងទៅតើបងដានីអានពាក្យដឹងនឹងឡើងវិញហើយបកជាខ្មែរផងដែរអានតែម្នាក់ឯងទេចាំដល់ ឆាកបបកសម្លៀកបំពាក់ការងារឆាកបហាដាធ្វើការងារឆាកបចាងកន្លែងការងារឆេជោអបវិស័យឧស្សាហកម្មខុនសរបវិស័យសំណង់ខនសលហាដាសាងសង់នងអបវិស័យកសិកម្មអអបវិស័យនេសាទយូថងអបការផលិតចែកចាយយូនីភុំឯកសណ្ឋានឋានចង់ហាដាស្អាតសមសួនកាលគឺបហាដាស្អាតស្អំឋានឈូរឺឆាមគឺដាបិទលែវអាវឋានឈូរឺព្រួលតាចំហលែអាវឈីផរឺអូលីដាបិទរូតអាវឈីផរឺនេ រីដាចំហរូតអាវនេកថាអ៊ីឬមេដាពាក់ក្រវ៉ាត់កនេកថាអ៊ីឬភូតាដោះក្រវ៉ាត់កទុកទុកឆាដាតតយាអ៊ីកាអបតាគ្មានសុជីវធម៌យាអ៊ីកាអ៊ីតាមានសុជីវធម៌ផាន់ម៉ាឬហាដានិយាយមិនគួរសមឈនទេពម៉ាឬហាដានិយាយដោយគោរពឈនជុងហាដាគោរពភេរហាដាអនុគ្រោះឈិងឆាន់ហាដាសរសើរហំពូរហាដាក្រអឺតក្រទមមូស៊ីហាដាប្រងើយកន្តើយភីហេរីជូដាប៉ះពាល់ដល់អ្នកដទៃភូលខ្វែហាដាដែលរំខានភូលខ្ចន់ហាដាមិនស្រួលអ៊ីកសុកហាដាធ្លាប់ឬក៏សមឥឡូវទីឡងអានពាក្យកន្លែងហ្នឹងមកជួតាមនេះដល់ក្រុមហើយបកខ្មែរតាឆាកបភូឯសន្តានកាលីជូនីភូមិឯសន្តានឋានឆៃហាដាឯស្អាតសំសួនកលពិហាដាឥឡូវសំរុំទេសំរុំឬក៏ស្អាតស្អំមួយទៀតណាតកតងតកតងមួយលៀងពាក់ណាតកតងការលៀងពាក់ឋានឆាន់គូដាហើយជំហរលើបិទលើអាវឋានឈូឬភូជំហរលើអាវតែបើនេះអានពីក្រមនេះឡើងទៅវិញពាក្យឡើងវិញដដែលមកពី necktie ឬភូតាបក necktie ឬភូតាដោះក្រវ៉ាត់ក necktie ឬមេដាពាក់ក្រវ៉ាត់កឈីផឬមេរីដាចំហរូបអាវឈីផឬអូលីដាបិទរូបអាវឋានឈឬភូតាចំហលែវឋានឈឬឆានគឺដាបិទបិទលើអាវកាលគូបហាដាស្អីគេស្អាតស្អាតស្អំឋានឆងឋានចង់ហាដាសំសួនយូនីភូមិឯសន្តានឆាកបពោកសម្លៀកបំពាក់ការងារពាក្យនេះភពចាងការស្លៀកពាក់ហ្នឹងតើឥឡូវគ្នាយើងមើលកន្លែងនឹងប៉ុណ្ណឹងហើយយើងមកមើលលំហាត់ទាំងអស់គ្នាเนาะកន្លែងពាក្យនេះយើងបើអាកប្បកិរិយាអញ្ចឹងពាក្យខាងក្រោមនេះគឺពាក្យដែលតាក់ទងជាមួយនឹងអាកប្បកិរិយារបស់យើងហ្នឹងឯងថេដូអាកប្បកិរិយាតាយេកាអ៊ីតាយេកាអបតាបកថាម៉េចគ្នាយើងរៀនអានមិញពាក្យដែលសែមដាក់ឲ្យអស់ខាងក្រោមហ្នឹងតើយើងចាំបានប្រហែលភាគរយដែរតាបងតានេះអានមុនគេបាទមកជួរនេះទីឡងមកជួរនេះយេអ៊ីកាអ៊ីតាមានសុជីវធម៌យេអ៊ីកាអបតាគ្មានសុជីវធម៌ផាន់ម៉ារីហាដានិយាយមិនគួរសមឈនទេពម៉ារីហាដានិយាយដោយគោរពឈុនជុំហាដាគោរពភេរហាដាអនុគ្រោះតាទីឡងឈិងឆិនហាដាសរសើរហំប៊ូរ៉ូហាដាងាត់ដល់ទៅផ្លាច់អត់ចាំទេអាហ្នឹងឯគេមកនេះតែពាក្យរៀនហើយអីក្អឺតកតោមិនទេបាទក្អឺតកតោភីហាវិញឈូដាប៉ះពាល់ដល់អ្នកដទៃទៀតត្រឹមត្រូវភុលខ្វែហាដាភុលខ្វែហាដានេះអត់ចាំទេសំតែ100ចប់ណាពាក្យណាអត់ចាំកត់ខ្លួនឯង10 20ចប់10 20ចប់ទៅណា ឥឡូវយើងមកមើលក្រុមដើម្បីរំលឹកពាក្យវាឲ្យបានច្រើនតិចកន្លែងនេះយើងមើលរូបភាពណាផូគីផូគីឧទាហរណ៍យើងមើលរូបនេះគាត់មានជីវធម៌មនុស្សក្មេងម្នាក់នេះគាត់ធ្វើអីនេះមើលរូបនឹងយល់ទេមានន័យថា គាត់ គាត់គាត់គោរពណា គោរព លក្ខណៈ 안녕 ណា 안녕하세요 ឬក៏ 안녕하십니까 ណាបើយើងជាមនុស្សដែលមានអាយុក្មេងជាងគាត់អញ្ចឹងបើយើងនិយាយដើម្បីកាន់តែគោរពគាត់ដើម្បីកាន់តែព្រោះយើងអាចនិយាយថា 안녕하십니까 បានណាព្រោះ 안녕하세요 វាពាក្យទូទៅពេកអញ្ចឹងយើងនិយាយ 안녕하십니까 កាន់តែល្អណា 안녕하십니까 ហើយអោនក្បាលអញ្ចឹងមកហ្នឹងគេហៅថា 예의가 있다 ដែលថាមានជីវធម៌ហ្នឹងហើយតែរូបទី1នេះសែមបញ្យល់រូបតាំងតែយើងមើលរូបមកនោះអាមួយហ្នឹងវានិយាយនេះមនុស្សក្មេងនិយាយទៅកាន់មនុស្សចាស់ហើយនិយាយពាក្យអីគេ 안녕 អីគេ 안녕 하세요 안녕하세요 ប៉ុន្តែមើលកាយវិការវាមើលវាអោនអត់ អត់ អត់ទេអាអាហ្នឹងមានជីវធម៌អត់ អត់ អត់ទេចាអានេះយើងយកពាក្យមួយណាមកដាក់ថា 일 번 នេះ យេគីយេលេក អត់ទេ តែនិយាយក៏អត់ដល់អញ្ចឹងយើងយកពាក្យនេះមកដាក់មួយហើយ ផាន់ឬហាដា បាទ 반말을 하다 និយាយពាក្យមង្គលសារគឺពាក្យកន្លែងនេះណា 반말을 하다 ហ្នឹងហើយទី2តោះមកហេមកយើងបកបោះថាម៉េច ធ្វើអី បាទធ្វើអី ធ្វើអ្វី បាទធ្វើអីលក្ខណៈខ្មែរយើងឲ្យបកចំន័យខ្មែរយើងធ្វើអីហាត់ន័យវាអញ្ចឹងតែយើងមើលតែ